ឆ្វេងផលិតអ៊ុយធិរិតដើរចូលដើរចូលមួយដៃឆ្វេងស្ដាំរបស់អ៊ុយធិរិតចាក់ចង្គង់តាមរបស់ផលិតបត់កែងតាមចាក់ចង្គង់របស់អ៊ុយធិរិតបាទចូលជាបន្តទៅចង្គង់របស់ទុនផលិតចង្គង់ផលិតបាទចាប់គ្រារុញទៅនឹងសង្វៀនលោកចិនតាបបៃបាទយើងទស្សនាជាបន្តទៀតបាទពាក់កណ្ដាលផ្លូវសម្រាប់ទឹកទី3នេះបាទធាក់មួយបាទពីរផលិតអូយអូយកែងបត់អត់ដល់បាទអត់ទល់ទល់ហើយបាទតាត់ស្ដាំចាប់ជើងបានបាទតាត់ស្ដាំមួយទៀតរបស់ផលិតបាទតាត់ឆ្វេងបាទធិរិតព្យាយាមវាយកណ្ដាប់ដៃចូលចាប់ជង្គង់ម្នាក់មួយដោតអត់ដោតចូលអត់ព្យាយាមស្រាក់បាទសៃជង្គង់ទៅមកលោកអាញាកណ្ដាលបំបែងអូយអូយមកជង្គង់មិញចូលឆ្អឹងខ្នងលោកគ្រូចន្ទ្រាបាទទៅជាបន្តទៀតបាទតឡៃឈឺរៀងខ្លួនណាបាទឡៃឈឺរៀងខ្លួនបាទសម័យឃើញតែខ្សែក្រវ៉ាត់បាទម៉ាត់ម្ដាយស្ដាំចូលចាប់បាក់កែងមួយរបស់ធិរិតជង្គង់របស់ផនិតបាទអពតស្នែងក្របីចាស់ជើងក្រោមរបស់ធិរិតបាទនេះគឺខ្សែក្រវ៉ាត់បាទក្រុតគុណខ្មែរអមជាមួយនឹងស្លាកទឹកប្រាក់ជើងឯកបាទគឺ
ខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរបាទទឹកទី1ក៏ចូលមកដល់តតមួយជើងស្វាគមន៍របស់ធុនផនិតតតឆ្វេងមួយដៃឆ្វេងស្ដាំរបស់អ៊ូជីរិតមកកុលគៀវមួយដៃស្ដាំរបស់ផនិតតតក្រោមរបស់ផនិតតតឆ្វេងរបស់អ៊ូជីរិតតតស្ដាំរបស់ធុនផនិតតតស្ដាំរបស់អ៊ូជីរិតតតឆ្វេងសងពីធុនផនិតបាទតតស្ដាំរបស់ធុនផនិតមកដល់វគ្គនេះអ្នកទាំងពីរឆ្លងកាត់ការប្រកួតច្រើនណាស់បាទឆ្លងកាត់ជើងខ្លាំងក៏ច្រើនមុននឹងឡើងមកជួបគ្នានៅវគ្គប្រជប្រដ្ឋតតក្រោមរបស់ធុនផនិតតតឆ្វេងសងរបស់អ៊ូជីរិតតតឆ្វេងសងដូចគ្នាពីផនិតលោកកណាប់ដៃឆ្វេងតតឆ្វេងរបស់ធុនផនិតមួយដៃស្ដាំរបស់អ៊ូជីរិតបង្កលគៀវតតក្រោមពីធុនផនិតតតក្រោមរបស់ធុនផនិតតតឆ្វេងរបស់ធុនផនិតមួយដៃឆ្វេងតតក្រោមរបស់អ៊ូជីរិតតតស្ដាំរបស់ធុនផនិតតតស្ដាំរបស់ធុនផនិតតតស្ដាំរបស់ផនិតអីយ៉ាបាទតតស្ដាំរបស់ផនិតតតស្ដាំរបស់ផនិតតតក្រោមរបស់ធុនផនិតផនិតចេញជើងច្រើនដើមទឹកទី1តតឆ្វេងរបស់ធុនផនិតតតស្ដាំរបស់ធុនផនិតតតឆ្វេងសងរបស់អ៊ូជីរិតអ្នកឆ្វេងមួយសិនពីអ៊ូជីរិតបាទអ្នកមួយពីរតតស្ដាំរបស់ធុនផនិតមួយដៃឆ្វេងរបស់អ៊ូជីរិតតតស្ដាំរបស់ធុនផនិតតតក្រោមពីធុនផនិតតតក្រោមរបស់ធុនផនិតតតឆ្វេងអ៊ូជីរិតតតឆ្វេងរបស់ធុនផនិតបាទតតទៅតតមកដូចគ្នាតតស្ដាំរបស់ធុនផនិតមួយដៃស្ដាំរបស់អ៊ូជីរិតតតស្ដាំរបស់ធុនផនិតតតក្រោមច្រើនមែនទែនបាទតតក្រោមពីធុនផនិតបាទធីរិតដើរចូលលោកកណាប់ដៃឆ្វេងបាទមួយដៃស្ដាំឆ្វេងរបស់អ៊ូជីរិតតតស្ដាំសងតតស្ដាំរបស់ធុនផនិតអាយ៉ាធុនផនិតលេងចាក់ជើងក្រោមហើយបាទអញ្ចឹងចាំមើលអ៊ូជីរិតគេមានយន្តសាស្ត្រអ្វីមួយដៃស្ដាំរបស់អ៊ូជីរិតបាទទៅបន្តទៀតតតឆ្វេងរបស់ធុនផនិតអ៊ូជីរិតដើរចូលតតឆ្វេងសងទៅវិញតតស្ដាំរបស់ធុនផនិតតតស្ដាំផនិតតតស្ដាំផនិតតតស្ដាំរបស់ធុនផនិតតតស្ដាំទៅបន្តទៀតតតកាត់ឆ្វេងរបស់អ៊ូជីរិតមកកូគីវបាទលោកអញ្ញាក្ដាលទាញមកក្ដាលសំវៀនតតស្ដាំរបស់ធុនផនិតតតស្ដាំរបស់ធុនផនិតបាទអូយបាទផនិតលេងជើងក្រោមតតក្រោមតតក្រោមរបស់ផនិតតតក្រោមផនិតបាទចូលទៅបន្តទៀតតតក្រោមរបស់ធុនផនិតតតឆ្វេងសាយថ្មីរបស់ធុនផនិតបាទចូលគៀចូលគៀចូលគៀតតក្រោមមួយដៃឆ្វេងរបស់អ៊ូជីរិតតតក្រោមរបស់ធុនផនិតបាទតតឆ្វេងរបស់ធុនផនិតចប់កន្លោ57ឈានចូលដល់ទឹកទី2បងប្អូនយើងកំពុងទស្សនានៅក្នុងបណ្ដាញសង្គមជាង 100K បាទសៀលើកទឹកចិត្តឲ្យខមមិនមើលបងប្អូនយើងចិត្តតែក្រហមឬក៏ខៀវបាទចាក់ជើងក្រោមរបស់ផនិតបាទអ៊ូជីរិតអ៊ូជីរិតកំពុងតែរវិធីកែអ៊ូជីរិតកំពុងតែរវិធីដោះបាទរវិធីដោះជាមួយនឹងចាក់ជើងក្រោមបាទចាក់ជើងក្រោមរបស់ផនិតបាទម៉ាត់បណ្ដៃស្ដាំតតស្ដាំលើបាទកណ្ដាប់ដៃឆ្វេងស្ដាំរបស់ធីរិតចូលចាប់ជើងទី1បាទដោយជង្គង់វិញម្ដងអាយ៉ារលាស់បាទកំពុងតែរូតបាទរូតចេញបាទធីរិតរូតចេញរូតចេញលោកអាញាកដាចាប់បំបែកបាទអោបគ្នាជើងទី1បាយមិញបាទដើរទៅជាបន្តទៀតបាទសុទ្ធតែស្រែកឃ្លានចៃជំនះដើម្បីមានខ្សែក្រវ៉ាត់ទី1នៅក្នុងអាជីពដូចគ្នាបាទចាក់ជើងក្រោមរបស់ផនិតតតឆ្វេងរបស់ផនិតបាទសងដៃស្ដាំចូលបាទចូលកូនចង្កេះពីធីរិតមកវិញធីរិតតតដៃធីរិតឡើងដកប
បាទធិរិតតាចូលធិរិតជាបដូកណ្ដាប់ដៃបាទបើសិនជាវាឆ្ងាយឲ្យផលិតចាក់ជើងក្រោមអាចខូចបាទអាយោជើងក្រោម3ជើងអររាប់បន្តទៀតបាទ4ជើងចាប់ជើងបានវិញមាត់ម្ដាយស្លាមចូលក្បាលពោះកណ្ដាប់ដៃរបស់ធិរិតសមមកវិញចាក់ជើងក្រោមបងប្អូនយើងសុំហោមួយទៀតមកបាទជើងក្រោមរបស់បាទផលិតអឧត្តរិតសម្លឹងមើលចាប់បានអររុញបាទលីនឹងគាត់បាទប្រុងរុញចោលតែអត់ដួលបាទពាក់កណ្ដាលផ្លូវសម្រាប់ទឹកទី2បាទដំណើរនៅវែងឆ្ងាយបាទការប្រកួតដល់ទៅប្រាប់ទឹកពាក់ផ្ដាច់ព្រាត់បែបនេះបាទអយយបាទតួតស្ដាមរបស់ផលិតតួតឆ្វេងរបស់ធិរិតបាទចាប់ជើងបានរបស់ធិរិតធិរិតចាប់ជើងបានទម្លាក់ទៅវិញកែងមួយប៉ែអយយបាទលឺទឹកផ្លែក៏ភ្លោះបាទប៉ែលឺប៉ែមិញបាទចាក់ជើងក្រោមរបស់បាទផលិតអាយ៉ាធិរិតឆ្កោកបាទធិរិតឆ្កោកលែងដកហើយបាទចាក់ជើងក្រោមមកវិញអាយ៉ាដូចជើងក្រោមត្មងតើបាទកែងរបស់ផលិតបាទចាក់ជើងក្រោមមួយទៀតអជើងទី23អជើងទី24បាទធិរិតសងទៅវិញជើងទី25បាទចាក់បានមកជើងសងវិញអាយយបាទលោកគ្រូចិនរាថាហាមតោងពួរសង្វៀនបាទជាការយកប្រៀបទៅលើកីឡាករបាទចាប់បានរលាស់ចេញវិញអាយ៉ាពីចូកកម៉ាំងស្ដាមទាត់ឆ្វេងបាទអាយយបាទម្នាក់ចេញរង្វើតែឈ្ងន់ម្នាក់ចេញញឹកតែរៀងស្រាលបាទកែងស្ដាមរបស់ផនិតអត់ដល់បាទកែងខ្លីបាទដល់សល់30វិនាទីបាទអ្នកណាជាម្ចាស់ខ្សែក្រវ៉ាត់បាទញាក់ជាបន្តទៀតអើយបាទទាត់ស្ដាំបាទបងប្អូនយើងជួយសែលើកទឹកចិត្តជាបន្តទៀតបាទខមមិនយកក្រហមរីគីអើយបាទម្ដាយស្ដាំមិនចង់ទាញបាទចាប់ជើងបាទរបស់ផនិតម៉ាំងស្ដាំរបស់ធិរិតបាទហូមួយទៀតមកបាទ10វិនាទីចុងក្រោយដោតជង្គង់មួយដោតទៅដោតមកបាទអត់ចាញ់ចិត្តគ្នាអត់ចាញ់ចិត្តគ្នាបាទស្ទាបប្រហែលគ្នាឥឡូវវាស់ចិត្តម្ដងបាទកែងមួយរបស់ធីរិតចាប់ទឹកទី2តបស្ដាមរបស់ជនផនិតជាថ្មីតបឆ្វេងផនិតតបឆ្វេងផនិតអាយ៉ាល្អើតិចមិនថ្មីបាទចឹងបងប្អូនអ្នកឲ្យទឹកកំចាក់ទឹកច្រើនពេកបាទបង្ករំខានដល់ការប្រកួតបាទតតឆ្វេងរបស់ទុនផនិតមួយដៃឆ្វេងខែស្ដាំរបស់អ៊ុធិរិតតតក្រោមពីផនិតមួយដៃស្ដាំរបស់អ៊ុធិរិតតតកាប់ឆ្វេងរបស់ទុនផនិតតតស្ដាំរបស់ទុនផនិតបាទចូលមកកែងរបស់ទុនផនិតមួយដៃស្ដាំឆ្វេងរបស់អ៊ុធិរិតចូលចាប់គ្រាគ្រាជង្គង់ទៅជង្គង់មកដូចគ្នាជង្គង់របស់ទុនផនិតជង្គង់របស់អ៊ុធិរិតចាប់គ្រាដួលអូបាទទស្សនាជីវិតតបណ្ដាចូលទាត់ឆ្វេងមួយដៃស្ដាំរបស់អ៊ុធិរិតទាត់កាប់ក្រោមរបស់បាទធុនផនិតចូលចាប់ចូលចាប់ទាត់ឆ្វេងពីធុនផនិតមួយដៃស្ដាំរបស់អ៊ុធិរិតបាទញាក់មួយពីរទាត់ឆ្វេងរបស់ធុនផនិតបាទបុកជីវិតតចូលទល់ដៃទាត់កាប់ស្ដាំមួយដៃស្ដាំមួយដៃស្ដាំថែមរបស់ធុនផនិតបាទទាត់កាប់ឆ្វេងផនិតអ៊ុធិរិតដើរចូលដើរចូលមួយដៃឆ្វេងស្ដាំរបស់អ៊ុធិរិតចាក់ជង្គង់ស្ដាំរបស់ផនិតបត់កែងស្ដាំចាក់ជង្គង់របស់អ៊ុធិរិតបាទចូលជាបន្តទៅជង្គង់របស់ទុនផនិតជង្គង់ផនិតបាទចាប់គ្រារុញទៅនឹងសង្វៀនលោកចិនរាបបៃបាទយើងទស្សនាជាបន្តទៀតបាទពាក់កណ្ដាលផ្លូវសម្រាប់ទឹកទី3នេះបាទធាក់មួយបាទពីរផនិតអូយអូយកែងបត់អត់ដល់បាទអត់ទល់ទល់ហើយបាទទាត់ស្ដាំចាប់ជើងបានបាទគាត់ស្ដាំមួយរបស់ផនិតបាទគាត់ឆ្វេងបាទធិរិតព្យាយាមវាយកណ្ដាប់ដៃចូលចាប់ជង្គង់ម្នាក់មួយដោតអត់ដោតចូលអត់ព្យាយាមស្រាក់បាទសៃជង្គង់ទៅមកលោកអាញាកណ្ដាលបំបែងអាយយមកជង្គង់មិញចូលឆ្អឹងខ្នងលោកគ្រូចន្ទ្រា
បាទទៅជាបន្តទៀតបាទតឡៃឈឺរៀងខ្លួនណាបាទឡៃឈឺរៀងខ្លួនបាទសម័យឃើញតែខ្សែក្រវ៉ាត់បាទម៉ាត់ម្ដាយស្ដាប់ចូលចាប់បាក់កែងមួយរបស់ធីរិតជុងគង់របស់ផនិតបាទអពតស្នែងក្របីចាក់ចេញក្រោមរបស់ធីរិតដល់ធីរិតដើរចូលវិញម្ដងអចាក់ចេញក្រោមអតតស្ដាប់របស់ធីរិតបាទផនិតទល់តតឆ្វេងបាទចាប់ជើងបាទតតស្ដាប់របស់ផនិតបាទតតរបស់ផនិតអធីរិតបាទប៉ាត់ម្ដាយស្ដាប់ចូលក្បាលពូបាទចូលធំសុំបាទទល់បាទតតមកជើងចូលគៀមអត់បញ្ហាអាយុយបាទតាន់នៅតាន់យ៉ាងនេះបាទតាន់ប៉ះឡបាទចូលចាប់ជង្គង់កែងមួយរបស់ធីរិតបាទជង្គង់ហោបជាប់ជង្គង់ជង្គង់ម្នាក់មួយជង្គង់ផនិតជង្គង់ធីរិតកាច់ទៅជង្គង់របស់ធីរិតបាទជួចិត្តយ៉ាងនេះសុំសម្លេងមួយទៀតមកបាទតាចូលបាទម៉ាត់ម្ដាយស្ដាប់ធីរិតតាចូលផនិតដកវាយបាទកែងជង្គង់វិលមកជុំជង្គង់ស្រោបព្រះជង្គង់ជង្គង់ជង្គង់តែងមកជង្គង់ជង្គង់ផនិតជង្គង់ធីរិតអូយចប់ទឹកទី3ទីដល់ជគុណដំសក្តិវត្តវគ្គផ្ដាច់ព្រាត់ទឹកទី4អរគុណច្រើនទឹកទី4ក៏ចូលមកដល់តួឆ្វេងរបស់អ៊ូជីរិតតួឆ្វេងរបស់ធុនផនិតតួក្រោមផនិតតួឆ្វេងមួយដៃឆ្វេងរបស់អ៊ូជីរិតមួយដៃស្ដាប់សំពីធុនផនិតតួស្ដាប់ធុនផនិតតួឆ្វេងអ៊ូជីរិតតួឆ្វេងផនិតតួឆ្វេងដូចគ្នាបាទតួឆ្វេងរបស់អ៊ូជីរិតតួស្ដាប់របស់ធុនផនិតមួយដៃស្ដាំធុនផនិតចាប់គ្រៀរុញចេញអ៊ូជីរិតរុញចេញដាវជុលដាវជុលតបស្ដាំរបស់ធុនផនិតមួយដៃស្ដាំរបស់អ៊ូជីរិតចូលចាប់ចូលចាប់បាត់កែងរុះឆ្វេងរបស់ធុនផនិតតបស្ដាំរបស់អ៊ូជីរិតតបស្ដាំធុនផនិតតបឆ្វេងអ៊ូជីរិតបាទឧត្រាជាបន្តតបស្ដាំធុនផនិតតបឆ្វេងរបស់អ៊ូជីរិតតបទៅតបមកបាទតបបន្តទៀតពីធុនផនិតតបឆ្វេងតបឆ្វេងដូចគ្នាពីអ៊ូជីរិតតបស្ដាំរបស់ធុនផនិតបាទតតស្ដាំរបស់ធុនផនិតហើយក៏ចូលតតឆ្វេងសងវិញរបស់អ៊ូធីរិតតតឆ្វេងអ៊ូធីរិតតតឆ្វេងធុនផនិតតតទៅតតមកសងទៅសងមកបាទតតជាបន្តទៀតតាចូលមួយដៃឆ្វេងរបស់អ៊ូធីរិតតតឆ្វេងបាទតតស្ដាំរបស់ធុនផនិតមួយដៃស្ដាំរបស់អ៊ូធីរិតអូយអូយបាទបាទមួយដៃស្ដាំរបស់ថ្មិញបាទរបបថ្មិញធុនផនិតបាទប្រដាប់ការពារទៅវិញបន្តការប្រកួតឥឡូវនេះបន្តការប្រកួតតោតតាមរបស់ធុនផនិតតួឆ្វេងពីអ៊ូជីរិតតួតាមរបស់ធុនផនិតតួតាមតួឆ្វេងអ៊ូជីរិតតួតាមធុនផនិតបាទធុនដូចគ្នាតួឆ្វេងរបស់អ៊ូជីរិតតួតាមធុនផនិតតួឆ្វេងរបស់អ៊ូជីរិតតួតាមធុនផនិតមួយដៃឆ្វេងរបស់អ៊ូជីរិតមួយដៃស្ដាំអ៊ូជីរិតតួតាមរបស់ធុនផនិតបាទមួយដៃស្ដាំរបស់អ៊ូជីរិតតួតាមធុនផនិតអាចចូលតោដៃតួក្រោមតតឆ្វេងរបស់ធុនផនិតបាទចូលចាប់រុញចេញមួយដៃស្ដាំអ៊ូធីរិតបាទតតក្រោមតតស្ដាំរបស់ធុនផនិតតតឆ្វេងបាទចូលតតឆ្វេងសងរបស់អ៊ូធីរិតតតស្ដាំរបស់ធុនផនិតមួយដៃស្ដាំរបស់អ៊ូធីរិតសងក្ដាប់ដៃស្ដាំតតស្ដាំរបស់ធុនផនិតតតឆ្វេងហើយក៏ទៅជាបន្តមួយដៃស្ដាំរបស់អ៊ូធីរិតបាទទៅជាបន្តទៀតបាទទៅជាបន្តទៀតអូនកំពុងតែបដូរគ្នាជួចចិត្តមែនតើបាទចូលចាប់កែងខ្លីរបស់ផនិតបាទជង្គង់របស់ធីរិតបាទតើដោតព្រះជង្គង់អាយុយបាទលោកគ្រូចិនរាចាប់បបែកបាទអូយធីរិតបាទផនិតដើរចូលវិញម្ដងបាទមានដើរចូលមានថយតាមបាទតាមក្បួនយុទ្ធសាស្ត្ររៀងខ្លួនបច្ចាទៅបាទតាត់ស្ដាំរបស់ផនិតអោះតាត់ស្ដាំវិញរបស់ធីរិតចូលចាប់ជង្គង់របស់ធីរិតជង្គង់ជង្គង់ផនិតបាទព្យាយាមចង់អោចចង្កេះអោបបាត់ជង្គង់ធីរិតជង្គង់ផនិតបាទ
ជុងកងធីរិតជុងកងផលិតជុងកងម្នាក់មួយអូយបាទចៅក្រមកំពុងតែឈឺក្បាលបណ្ដាបណ្ដាបាទអាដាចូលទៅបាទតួតម្នាក់មួយជើងបាទជាទៅរបស់ផលិតបាទចាក់ជើងក្រោមអួតធីរិតបាទតួតឆ្វេងចូលទល់ចង្កេះអោះកែងជុងកងរបស់ធីរិតជុងកងរបស់ផលិតបាទលើកដៃຕົកចិត្តដូចគ្នាទី4បាទទីថាមិនចង់ឲ្យដល់ទឹក5លើកដៃឈ្នះចាញ់ត្រឹមតែបន្ទូចយ៉ាងណាបាទក៏ប៉ុន្តែជាមួយនឹងការតស៊ូការស្វិតស្វាញបិទបាំងចិត្តល្អដូចគ្នាទឹកទី5នៅតែបន្តមកដល់បាទតាត់ស្ដាប់មួយស្វាគមន៍ទីធុនផនិតតាត់មួយទៀតអ៊ុជរិតដាចូលបាទប៉ុន្តែចូល3ស្នៀតរបស់បាទផនិតបាទអាយ៉ាចូលតាត់ធីរិតតាំងខុកធីរិតខំថ្មិញដាចូលធីរិតបាទតាត់ស្ដាប់របស់ផនិតតាត់ឆ្វេងបាទសងបានម្ដាយវិញចូលបាពួរបាទធីរិតកាខំថ្មិញដាចូលបាទដើរចូលទៅជាបន្តទៀតបាទផនិតព្យាយាមថយតាត់កាត់បាទតាត់កាត់ហើយរវងប្រច័ណ្ឌឆ្វេងម៉ាត់ម្ដាយស្ដាប់របស់ធីរិតបាទម៉ាត់ឆ្វេងស្ដាប់ឆ្វេងស្ដាប់មួយបាទមានទៅមានមកបាទហើយបងប្អូនយើងសុំមួយទៀតមកបាទចង្គង់បាទដោតរបស់ធីរិតបាទតាត់ឆ្វេងរបស់ផនិតរាប់ជាប់បាទអើតាត់មួយទៀតចូលដៃបាទអើប្រើតាត់ពេញពេញស្មងតម្លៃទៅលើខ្នងដៃរបស់អូធីរិតបាទតាត់មួយទៀតរបស់ផនិតបាទកណ្ដាប់ដៃរបស់ធីរិតតាត់ស្ដាំបាទឆ្វេងបាទតាត់ស្ដាំហ្វ្រីមួយទៀតអត់ថែមឆ្វេងមួយទៀតបាទតាត់ស្ដាំរបស់ផនិតបាទតាត់ឆ្វេងអាយយបាទតាត់ទៅតាត់មកចាប់ជើងបាទចាក់ជើងក្រោមបាទតាត់ស្ដាំមកលហើយចុងច្មោះបាទតាត់ស្ដាំថែមស្ដាំរបស់ផនិតបាទធីរិតចូលចាប់ចុងកងរបស់ផនិតចុងកងរបស់ធីរិតចុងកងធីរិតចុងកងផនិតបានម្នាក់មួយចូលជ្រុងសង្វៀនចុងកងម្នាក់មួយដោតស្រាលស្រាលបាទកូនបាទតនាជាបន្តទៀតតនស្ដាមរបស់ធុនផនិតមួយដៃឆ្វេងរបស់អ៊ូធីរិតចាប់គ្រៀកចុងគង់របស់អ៊ូធីរិតរុញអឹបទៅសង្វៀនចុងគង់ទល់គ្នាគ្រៀកចុងគង់របស់ធុនផនិតបាទចុងគង់របស់អ៊ូធីរិតលោកអញ្ញាកដាលក៏បំបាយចេញសិនបាទទាញមកកដាលសង្វៀនតនស្ដាមរបស់ធុនផនិតអាយកោដាចូលមួយដៃឆ្វេងរបស់អ៊ូធីរិតមួយដៃឆ្វេងអ៊ូធីរិតតាត់ឆ្វេងពីធុនផនិតតាត់ឆ្វេងពីធុនផនិតបត់កែងរបស់អ៊ូធីរិតអត់ចូលទេកន្លែងនេះបត់កែងសងវិញតាត់ឆ្វេងរបស់ធុនផនិតតាត់ស្ដាមពីធុនផនិតបត់កែងចូលចាប់គ្រារបស់អ៊ូធីរិតចាប់គ្រាចុងគង់របស់អ៊ូធីរិតគ្រាបាទគ្រារុញបត់កែងស្ដាមរបស់អ៊ូធីរិតបាទផនិតដាចូលផនិតដាចូលតាត់កាប់ឆ្វេងពីធុនផនិតបាទចុងគង់របស់អ៊ូធីរិតចុងគង់ទល់ចុងគង់របស់ផនិតចុងគង់រុញគ្រាបាទតាត់ឆ្វេងរបស់ធុនផនិតតាចូលតាត់ស្ដាំពីធុនផនិតតាត់ឆ្វេងមួយដៃស្ដាំរបស់អ៊ូធីរិតចូលចាប់កន្លែងនេះចូលចាប់តាត់ឆ្វេងពីធុនផនិតមួយដៃស្ដាំអ៊ូធីរិតមួយដៃឆ្វេងអ៊ូធីរិតបាទតាត់ឆ្វេងរបស់ធុនផនិតតាត់ស្ដាំសងពីអ៊ូធីរិតបាទតាត់ឆ្វេងតាត់ក្រោមអ៊ូធីរិតបាទចិត្តចប់ទឹកទី5ឲ្យពេលវេលានៃការប្រកួតសំតែប្រហែលវិនាទីបាទចូលចាប់ចុងគុំអ៊ូធីរិតចប់ទឹកទី5នឹងបានជ្រាបបងប្អូនគាត់ថាក្រហមឬខៀវក្រហមឬខៀវខៀវឬក៏ក្រហមបើខៀវហូមួយអញ្ចឹងបើក្រហមហូមួយចាំតិចសិនបាទការប្រកួត5ទឹកយ៉ាងស្វិតស្វាញ
មានទៅមានមកមានបុកមានថយមានដកដង្ហើមធំនិងដកដង្ហើមតូចតែយ៉ាងណាមិញលទ្ធផលគឺគណៈវិនិច្ឆ័យកំពុងតែបូកសរុបហើយកំពុងតែផ្ចិតផ្ចង់មែនទែនក្នុងការបាទប្រមូលឬក៏ផ្ដល់នូវភាពយុត្តិធម៌ជូនទៅដល់កីឡាករទាំងពីរថាតើនរណាជាម្ចាស់ខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរប្រភេទទម្ងន់57គីឡូក្រាមចង់ដឹងថានរណាសូមប្រគល់ភារៈនេះជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជូនចា៎ចាញ់ឈ្នះដោយឯកច្ឆ័ន្ទកីឡាករបងកុលក្រហមធុនផានិតអូឡូសូតូដល់បន្ទូទៅដល់កីឡាករបងកុលក្រហមធុនផានិតបាទអបអសាទរទៅដល់ភិរិទ្ធបាទដូចគ្នាខ្ញុំសរសើរបាទអ្នកទាំង4បាទធ្វើត្បិតតែការប្រកួតម្នាក់បានជើងឯកម្នាក់បានលេខ2លេខ3ប៉ុន្តែពួកគាត់គឺល្អល្អដូចគ្នាតោះធិរិទ្ធបាទអរគុណច្រើនធិរិទ្ធបងប្អូនមុននឹងយើងធ្វើការប្រកួតខ្សែក្រវ៉ាត់ដូចជារង្វាន់សូមផ្ដល់ជាសម្លេងទៅដៃជូនទៅដល់កីឡាករទាំង4អ្នកទាំងអស់គ្នាមួយអរគុណច្រើនអញ្ចឹងខ្ញុំបាទមានកិត្តិយសបាទសូមគោរពអញ្ជើញវត្តមានអ្នកអុកញ៉ាសំអាងវឌ្ឍនៈអគ្គនាយកក្រុមហ៊ុនវឌ្ឍនៈប្រូវរីរួមជាមួយវត្តមានអាដាមខំវុធីអគ្គនាយកនៃអគ្គនាយកឋានទូរទស្សន៍ជាតិកម្ពុជាផ្ដល់ជាកិត្តិយសដើម្បីឡើងមកខាងលើសង្វៀនបាទដើម្បីធ្វើការប្រគល់បាទគឺរង្វាន់ក៏ដូចជាបំពាក់ខ្សែក្រវ៉ាត់បាទជូនទៅដល់បាទគឺម្ចាស់ជើងឯកក៏ដូចជាកីឡាករលេខ2និងលេខ3ផងដែរសូមអបអរសាទរទាំងអស់គ្នាបងប្អូនបាទអរគុណច្រើនវត្តមានគណៈតបដីទាំងពីររូបលោកកបានឡើងមកដល់ខាងលើសង្វៀនរួចរាល់ដើម្បីធ្វើការបំពាក់ខ្សែក្រវ៉ាត់ក៏ដូចជាបាទគឺប្រគល់ជូននៅស្លាកទឹកប្រាក់ដូច្នេះបាទសូមសហការីរបស់យើងបាទគឺបង្ហាញជូនក៏ជាដង្ហែខ្សែក្រវ៉ាត់អមជាមួយនឹងស្លាកទឹកប្រាក់ឡើងមកកាន់សង្វៀនប្រដាល់គ្រុឌគុណខ្មែរសូមសំលេងហូទាំងអស់គ្នាមួយបាទបាទមកដល់ហើយបាទគឺខ្សែក្រវ៉ាត់អមជាមួយនឹងស្លាកទឹកប្រាក់ពិតជារំភើបមែនទែនអារម្មណ៍នៅពេលនេះការតស៊ូអស់ជាច្រើនខែច្រើនថ្ងៃបានឈានមកដល់ពេលវេលាដែលកីឡាករទន្ទឹងរង់ចាំជ័យជំនះគឺបានទៅលើអ្នកខ្លាំងប៉ុន្តែអ្នកដែលមិនបានជ័យជំនះក៏មិនមែនថាខ្សោយដែរគឺជាការខិតខំប្រឹងប្រែងរបស់កីឡាករនីមួយនីមួយបាទមកដល់ហើយរំភើបបាទទាំងអ្នកដែលអ្នកផលិតបាទទាំងធីរិតប្រឹងប្រែងបាទឡោដូចគ្នាឥឡូវបានមកដល់ហើយបាក់ខ្សែក្រវ៉ាត់អមជាមួយនឹងស្លាកទឹកប្រាក់បាទគឺបាទសូមទទួលជួយបាទបាទខ្សែក្រវ៉ាត់បានឡើងមកកាន់សង្វៀនរួចជាស្រេចត្រៀមបាទធ្វើការប្រគល់ជូនម្ចាស់ជើងឯកការខិតខំប្រឹងប្រែងអស់រយៈពេល3ខែកន្លងមកបាទឥឡូវនេះលោកលីហួរយើងធ្វើការប្រគល់ជូននៅរង្វាន់ជូនទៅដល់លេខ3បាទអ្នកដែលដណ្ដើមបានចំណាត់ថ្នាក់លេខ3គឺទទួលបានទឹកប្រាក់5លានរៀលពីភេសជ្ជៈពៅកម្លាំងគ្រុឌសូមអបអរសាទរក្នុងនោះបាទវត្តមានអ្នកអង្គញាសំអាងវឌ្ឍនៈរួមជាមួយនឹងអាដាមកម្ពុជាបាទលោកទាំងពីរផ្ដល់កិត្តិយសទាំងពីរអ្នកតែម្ដងបាទដើម្បីប្រគល់ជូនទៅដល់បាទវ៉ាន់វឿនបាទជើងឯកបាទអធិស្ឋានបាទគឺចំណាត់ថ្នាក់លេខ3បាទចំណាត់ថ្នាក់លេខ3បាទចំណាត់ថ្នាក់លេខ3គឺទទួលបាន5លានរៀលដែលឯងចំណាត់ថ្នាក់លេខ4ក៏ទទួលបានប្រាក់លើទៅចិត្តដែរគឺ4លានរៀលបាទបាទជាស្រ័យគឺ3លានរៀលបាទ3លានរៀលបាទ
បាទវត្តមានអ្នកអង្គាបាទរួមជាមួយនឹងបាទអាដាមកម្មវិធីបាទបាទលោកបន្តផ្ដល់កិត្តិយសបកុលជូនបាទនៅបាទស្លាកទឹកប្រាក់បាទអបអសាទរឥឡូវយើងឈានចូលដល់ការប្រគល់ស្លាកទឹកប្រាក់ជូនដល់បេក្ខភាពលេខ2ក៏ទទួលបានប្រាក់ចំនួន8លានរៀលអបអសាទរទៅដល់កីឡាករអ៊ូទីរ៉ាបាទ8លានរៀលមិនតតទេគឺនៅសល់ពៀនកិត្តិយសមួយទៀតសម្រាប់បេក្ខភាពលេខ2បាទក្នុងនោះយើងមានពៀនកិត្តិយសមែនតើទៅគឺទាំងលេខ3បាទលេខ4លេខ2គឺមានពៀនកិត្តិយសបាទអញ្ចឹងវត្តមានអ្នកញាសំអាងវត្តនៈជាថ្មីម្ដងទៀតរួមជាមួយនឹងអាដាមកម្ពុជាលោកបន្តផ្ដល់កិត្តិយសបាទគឺបកគោលជូនបាទលេខ3ដល់កីឡាករបាទលេខ2បាទដល់កីឡាករអ៊ូទីរិតបាទយើងមានពៀនកិត្តិយសផងដែរបាទទាំងលេខ3បាទនិងលេខ4លេខ2បាទជាបន្តទៀតបាទគឺពៀនបាទ3គ្រឿងតែម្ដងសម្រាប់កីឡាករទាំង3នាក់បាទបាទសូមអបអរសាទរសម្រាប់ការខិតខំប្រឹងប្រែងរបស់កីឡាករទាំង3នាក់អរគុណច្រើនជាបន្តយើងឈានចូលមកដល់ម្ចាស់ខ្សែក្រវ៉ាត់ក្រុមជនខ្មែរឆ្លងកាត់ការប្រកួតជាច្រើនប្រកួតរួចមកហើយទុំរាប់ខ្លាយទៅជាម្ចាស់ខ្សែក្រវ៉ាត់ក្រុមជនខ្មែរសូមអបអរសាទរម្ចាស់ខ្សែក្រវ៉ាត់ក្រុមជនខ្មែរទៅដល់កីឡាករធនផានណាអបអរសាទរធនផានណាដណ្ដើមបានខ្សែក្រវ៉ាត់លោកដំបូងក្នុងអាជីពគឺខ្សែក្រវ៉ាត់ក្រុមជនខ្មែរបាទរំភើបមែនទែនសម្រាប់ធនផានណានៅនោះម្ចាស់ខ្សែក្រវ៉ាត់ក៏ទទួលបានទឹកប្រាក់ពីភេសជ្ជៈបើកម្លាំងក្រូតនៅទឹកប្រាក់ចំនួន24លានរៀលបាទអបអរសាទរទៅដល់ផានិតផងដែរបាទគឺប្រឹងប្រែងមែនទែនទម្រាំតែបានខ្លាយទៅជាម្ចាស់ខ្សែក្រវ៉ាត់ហើយនេះក៏ជាខ្សែក្រវ៉ាត់លើកដំបូងបាននៅក្នុងអាជីពជាកីឡាករគុនខ្មែរបាទអបអរសាទរទៅដល់ផានិតទាំងកីឡាករ3រូបអ្នកទៀតបាទទាំង3អ្នកទៀតបាទទាំងអស់គ្នាតែម្ដងគឺបានប្រឹងប្រែងបានយ៉ាងល្អទៅគ្នាបាទអរគុណច្រើនជាបាទគឺបាទអរគុណណាស់ផានិតគឺធ្វើការគោរពបាទអរនុនតូនបាទដឹងគុណគោរពជូនចំពោះវត្តមានអ្នកអង្គាសម្អាងវឌ្ឍនៈក៏ដូចជាបាទអាដាមខឹមវុទ្ធីដែលលោកបានផ្ដល់កិត្តិយសបាទគឺបាទបំពាក់ខ្សែក្រវ៉ាត់ក៏ដូចជាបាទបកគលជូននៅស្លាកទឹកប្រាក់បាទជូនទៅដល់កីឡាករទាំង4នាក់អរគុណមែនទែនជូនហេសជ្ជៈកីឡា V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកហេសជ្ជៈបើកម្លាំងគ្រុឌទទួលយកធម៌ពលជាមួយគ្រុឌ